បាទអញ្ចឹងខ្ញុំបាទបតកសុមអនុញ្ញាតគោរពជំរាបសួរទៅដល់ពុកម៉ែបងប្អូនអ៊ំពូមីងលោកឪពុកអ្នកម្ដាយលោកយីឡតាទាំងអស់គ្នាបាទជាទីគោរពជាទីស្រឡាញ់បាទអ៊ំពូមីងលោកយីឡតាបាទថ្ងៃនេះខ្ញុំបាទបតបានធ្វើដំណើរមកដល់ភូមិស្រែវងឃុំអង្គណុលបាទស្រុកត្រៀងខេត្តតាកែវអ៊ំពូមីងលោកយីឡតាបាទអ៊ំពូមីងលោកយីឡតាបាទថ្ងៃនេះគឺខ្ញុំបាទបតបានធ្វើដំណើរមកដល់ផ្ទះលោកយាយបាទត្រូវជាញោមបាទញោមស្រីរបស់ព្រះអង្គបាទចូលតាកតោស្រីយឿនបាទដែលព្រះអង្គកំពុងតែគង់នៅស្នាក់នៅផ្ទះបងប្រុសបងស្រីនៅភូមិនៅមកភូមិទៀតអ៊ំពូមីងខ្ញុំចង់ភ្លេចភូមិដែលព្រះអង្គគង់បាទអញ្ចឹងអ៊ំពូមីងលោកយីឡតាបាទថ្ងៃនេះគឺព្រះអង្គគាត់បានពឹងពាក់ខ្ញុំបាទស្នើខ្ញុំគាត់ដោយសារនៅទីនោះគាត់តម្រូវការគេងក្រេលគេក្រេនៅទីនោះពុកអញ្ចឹងណាបាទគាត់ចង់បានក្រេបាទនៅទីនេះដើម្បីយកទៅគេងនឹងសឹងនៅខាងភូមិបងប្រុសបងស្រីនៅខាងភូមិស្អីទេអ៊ំពូខ្ញុំចង់ភ្លេចភូមិនឹងដែរបាទឥឡូវខ្ញុំបានមកដល់ផ្ទះព្រះអង្គបាទញ៉ាំផ្ទះញោមស្រីអញ្ចឹងណាអ៊ំពូមិញបាទហើយគាត់បានពឹងពាក់ខ្ញុំយកជាក្រេយកអូយកអីផ្សេងផ្សេងទៅបាទឥឡូវអ៊ំពូមិញលោកយាយតាខ្ញុំដូចស្នេះគឺខ្ញុំទៅសាក់សួរនាំរឿងរ៉ាវសុខទុក្ខលោកយាយពួកឯងដូចថាខានមកលេងលោកយាយយូរដែរអញ្ចឹងអ៊ំពូមិញបាទអញ្ចឹងអ៊ំពូមិញលោកយាយតាចាំតាមបានបន្តទៀតជាមួយខ្ញុំបាទអរគុណមិញលោកយាយតាឥឡូវខ្ញុំបានធ្វើដំណើរមកដល់ផ្ទះលោកយាយឥឡូវលោកយាយកំពុងតែភ្ញាក់ពីសម្រានមិញឃើញគាត់កំពុងតែលងលក់កំពុងតែយល់សពយល់សងកំពុងតែបំមើបាទបំមើចាប់អីចាប់អីទេមិញបាទម្នាក់ឯងបាទអ៊ំពូមីងលោកយីឡតាហើយខ្ញុំងងឹតក៏មិនហ៊ានដាស់ក៏មិនហ៊ានអីដែរមិញគ្រាន់តែលឺសូរខ្ញុំនិយាយមិនតិចវត្តអីភ្ញាក់តែម្ដងអ៊ំពូមីងឥឡូវពងរៀបចំតុកតាតុកតាមិនដឹងស្អីទេបាទកិលគូនកិលអីមករកខ្ញុំហើយអ៊ំពូមីងលោកយីមានសួរលោកយីបាទហើយសុខសប្បាយអត់លោកយីសុខហើយតុកវិញបាទអើងអីទៀតហើយទុកអីទៀតហើយទុកវាឈឺឈឺអីគេលោកយាយខ្ញុំមិនបានសុខទៀតអញ្ចឹងហើយមកនេះបានហូបអីនៅហូបហើយបានហូបអីគេរ៉ាណែត្រាយស្ងោត្រាយណោះមួយសាច់អីសាច់ត្រៃអញ្ចឹងសាច់ត្រៃស្ងោត្រាយមួយសាច់ត្រៃខ្ញុំមិនដែលលឺលោកយាយមានស្ងោត្រឡាចមួយសាច់ជ្រូកហើយទៅស្លោស្ងោមួយសាច់ត្រីមកយកគេស្លោត្រីអញ្ចឹងចាបាទហើយលោកយាយស្ងោលហើយចៅមកទីនេះមានស្ងោលអត់ស្ងោលដែរស្ងោលដែរណាថោហើយដែរតែមើលដែរតែមើលលោកឯងខ្ញុំថាតោពេញសាលដល់ពេញសាលឈើតោបណ្ដោយឯងបណ្ដោយគេតោឲ្យតែថាមកថារកតោរហូតតែដែរឃើញតោផ្ោះបាក់ម៉ៃលោកយាយបាក់ចង់ជិះម៉ូតូអញ្ចឹងជិះម៉ូតូយើងជិះតុកតុកហ៎ជិះផុសស្អាប់មកបុកឃីងមកមានលុយអីគេបាទហើយលើកមុនប្រហែលថ្ងៃមុនសពរះជនគេមកប្រហែលឡានប្រហែលថ្ងៃមុនហ្នឹងម៉ាឡាម៉ាឡានណាចាបាទហើយលឺសូគាត់ស៊ូចង់ទៅមើលលបងដែរលោកយាយមានប្រាប់គាត់អត់ប្រាប់ថាម៉េចថាថាលោកនៅស្គុលនៅស្គុលហ៎ចាហើយហើយគាត់មានទៅហ៎អត់ទេអត់ទេមូលហេតុអីបាទអត់ទៅ
មិនដឹងខ្ញុំមែនអញ្ចឹងហើយដល់ហើយមកអញ្ចឹងក៏ទៅអាចឡើងបុណយទៅវិញសាលមិញបុណយណាគេប្រធានភូមិអញ្ចឹងប្រធានភូមិហ៎ចាណៃមិនទៀតយល់លុយយល់ឲ្យអញ្ចឹងហើយគាត់ឲ្យខ្ញុំបាន 40,000 បាទហើយលោកយាយមិញសម្រាប់មានលក់មានយល់សពយល់សងឃើញអីលោកយាយអត់ទេបាទអត់មានអត់មានទេដាក់ទៅភ្លឹងតែម្ដងលោកយាយក្តៅទេលោកយាយក្តៅទេក្តៅណាហើយឃើញដូចប្រក់ដបូលថ្មីដូចបាំងបិទថ្មីស្រឡាងហ្មងពីណាធ្វើឲ្យជួលគេអញ្ចឹងរយយ៉ាងរយសល់អេនេះខ្ញុំតែងឆ្លាប់គេហ្នឹងតែងប្រក់អញ្ចឹងត្រជាក់តើយាយណាជឿចាតែងឆ្លាប់ដល់រហើយសល់ជួលគេវាយយ៉ាងបិទទៅមើលដល់បាទអេរហោពេកបាទយាយបាទបាទចាឥឡូវចៅមកទីនេះពាក្យសម្រាប់ប្រាប់យាយណាយាយចៅមកទីនេះលបងគាត់ប្រើខ្ញុំគាត់ពឹងខ្ញុំឲ្យមកយកពូកហើយយកខេដោយសារលបងគាត់នៅនោះខេវាបាក់អស់ហើយអញ្ចឹងគាត់ឲ្យកណាឲ្យខ្ញុំនឹងមកយកខេណាយាយបាទហើយលបងគាត់ថាបងក្រៅពីខ្ញុំយកបានអញ្ចឹងណាខ្ញុំចុះមូលហេតុអីខ្ញុំថាមិនបានត្រូវក្រៅវិញខ្ញុំបើក្រៅវិញខ្ញុំមកយកបានថាចុះបងញោមទិញឲ្យអាត្មាបកែវហ្នឹងមកយកបានព្រះអង្គគាត់មានសង្ឃការអញ្ចឹងណាយាយអញ្ចឹងថាអត់អីអញ្ចឹងចាំខ្ញុំនោះហើយគណាទៅហើយកៅជើងមុនឥឡូវខ្ញុំមកនេះខ្ញុំមកផ្ទះលោកយាយមុនអញ្ចឹងហើយមកស៊ូសុកទុកយាយផងអញ្ចឹងណាមិនអញ្ចឹងណាយាយអត់ចង់ឲ្យចាក់ចៅមកអញ្ចឹងមិនទេកុំអញ្ចឹងកុំមានភាសាអញ្ចឹងអញ្ចឹងក៏លោថាអត់ចង់ឲ្យចៅមកអញ្ចឹងណាអញ្ចឹងអមកមកបានមកបាទយាយបានអីបានអីក៏ខ្ញុំអត់ដែរបាទយាយបានព្រោះខ្ញុំគ្មានអីជាទីចង្ឃឹមបាទលោកយាយបានមានអូនឯងអត់អីទេលោកយាយខ្ញុំនៅមើលថែនៅមើលតាជួងកាលខ្ញុំរវល់ខ្ញុំអត់បានមកទេនៅយាយចាបាទប៉ុន្តែបើសិនអានេះអីទៅគឺខ្ញុំនៅត្រូវតែមើលលោកយាយមើលលបងអញ្ចឹងខ្ញុំតាមមើលណាតាមមើលដូចលោកយាយបង្កើតលោកបងបង្កើតអញ្ចឹងដូចជីបងជីពូនអញ្ចឹងមិនអញ្ចឹងលោកយាយបងអញ្ចឹងលោកបងពឹងខ្ញុំនេះឥឡូវឲ្យពឹងខ្ញុំមកយកខេយកពូកនោះដោយសារគាត់ខ្ញុំមើលឃើញនៅនោះគាត់អត់មានអីទេខេពូកអីក៏ឃើញដេកស្ដឹងនៅសឹងនៅលើខេលើអីគាត់ឈឺខ្នងឈឺអីគាត់អញ្ចឹងអញ្ចឹងពូកយើងទុកចោលដែរហ្នឹងឃើញទេយើងទិញឲ្យសពរបស់ជនទិញជូនទិញប្រកេនព្រះអង្គហើយព្រះអង្គអត់បានសឹងផងយកទុកចោលខ្លាចកដលកាត់ហ្នឹងយើងយកទៅឲ្យគាត់សឹងទៅកណាបាទអត់អីទេយាយណាកណាមកជម្រាបលោកយាយគីឡូថាងយកអីយកអីមិនប្រាប់អញ្ចឹងណាលោកយាយបាទធ្វើអីក៏ដោយយើងត្រូវប្រាប់ចាស់ទុំជាមិនស្អីលោកយាយតែម្ដងបាទហ្នឹងហើយលោកយាយខ្ញុំមិនតោះទេបាទពីព្រោះឯងហូបបាយទឹកបានទេលោកយាយខ្ញុំបានធម្មតាបានធម្មតាណោះចាបាទហ្នឹងហើយចឹងអត់អីយាយណាឥឡូវខ្ញុំហៅបងបងគាត់មកជួយលើកខេជួយដោះជួយចែវបាទមិនដឹងថាដោះកើតអត់ធ្វើកើតអត់ទេមើលសិនខ្ញុំក៏មិនចេះដែរយាយអើយដោយសារអាណិតលោកនោះនោះអាណិតលោកគាត់ត្រូវការមើលມັນជា
នេះបញ្ជាមកជាបានច្រើនណាលោកអង្គុយបានអីបានឡើងខ្លួនឯងឥឡូវអត់បានទេហើយអង្គុយលើហងទេឥឡូវសឹងអឺយោមទៅនិយាយនឹងផ្លែកឯងបើនិយាយទៅមើលសាច់ឈាមគាត់មិនដូចពីមុនទេឡងភ្លឺហ្មងបាទបាទអញ្ចឹងអត់អីនិយាយណាខ្ញុំឥឡូវខ្ញុំចាត់ចែងខ្ញុំមើលបងគាត់មកជួយដឹកជួយចែវគេហើយបាទនោះបាទទៅគូយន់គេមែនបាទមិញលោកយេលតាបាទហើយផ្ទះកូនរបស់គាត់មួយទៀតនៅខាងនោះកូនស្រីរបស់គាត់មួយទៀតនៅខាងជើងអំពុមិញបាទហើយផ្ទះលោកយាយនៅខាងនេះអំពុមិញនៅសឹងនៅសម្ភារជាមួយព្រះអង្គបាទដល់ព្រះអង្គគាត់ទៅមើលកាយមើលខ្លួនមើលប្រាណបាទឥឡូវលោកយាយនៅម្នាក់ឯងហើយមើលបានកូនបានចៅគាត់យោបាយយោទឹកជួនកាគាត់ដាំខ្លួនឯងឥឡូវរងឯងលោកយាយដាំខ្លួនឯងហើយក៏កូនយកមកឲ្យអញ្ចឹងអូបាទបាទយាយបាទបាទយាយបាទយាយបាទដំណើរការវាមិនស្រួលបាទលោកយាយបាទអូនោះឆ្នាំងនោះហ្នឹងលោកយាយណាចានោះលួចដាំខ្លួនឯងទៀតចាបាទអញ្ចឹងអត់ទេចៅធ្វើការផ្លេតហ្នឹងយាយណាចាចាបាទយកគេយកអីផ្លេតហ្នឹងបាទអំពុះមីងលោកយល់តាកើតទេជាប់ក្បឿងលើបងអីបាទយាយបាទយាយបាទហ្នឹងឯងចាំឲ្យគាត់ស្រីឯនោះចេញសិនបាទចាំយកដបមកដាក់លើនេះវាសៅអីបើឆ្នាំមិនដឹងលោកនៅឋានដែរអត់ណាមកគេយាយណាមលោកធ្លាប់ឋានហ្នឹងអីអត់ទេលោកឥឡូវគាត់អត់ទេគាត់ឆានឆ្នាំថ្មីអញ្ចឹងបើខ្ញុំឈូមើបើឋានជាអស់ហើយតបៅអីវិញជាអស់ហើយមានសាច់មានធាមហ្នឹងហើយចាំមើកណចាំចៅឲ្យមើចាំមើឲ្យមើចាំឲ្យមើរូបភាពដែរពីសាលមិញហ្នឹងបើលោកយាយទៅលេងម្ដងទៅជីផុសស្អាតទៅថាទៅហើយដល់ឥឡូវឡើងឡានមកខ្ញុំអីចុះទៅដែរឯងចុះមកវិញចុះមកវិញខ្ញុំជូនមកវិញមកចុះបាទទៅអត់ហ៎ទៅបាទឡើងឡានអីចុះចុះទៅអត់ឯងយកនេះទៅហើយមិនទៅទេឥឡូវឡានមកដល់ឯហ្នឹងជីហ្មកក៏បានដែរហ្មកមកអានឹងវាលផ្លឹងហ្មងបាទទៅមើលបានដឹងបើយាយអត់បានទៅមើលផ្ទាល់ភ្នែកអត់ដឹងទេហើយចៅក៏វាក់ឆ្លើយប្រាប់លោកយាយដែរអញ្ចឹងណាបើលោកនិមន្តដើរប្រុចបានដឹងខ្ញុំវាមិនសូវជាចេះហើយកងកម្លាំងដែលបងបងមកហ្នឹងសិតកងកម្លាំងគាត់អ្នកជួយមើលថែលោកណោះបាទហឹមចាចាគាត់ជួយមើលថែលោកទាំងអស់នេះបងបងគាត់មកជួយនឹងសេតាគាត់អ្នកមើលថែលោក3លោកពពលោករហូតហ្នឹងអញ្ចឹងមិនថាហ្នឹងពួកគាត់ជួយលើកលោកបងពេលដែលបតោបងឬមើលក៏គាត់ប្រោះសัตว์ប្រោះអីចឹងហ្នឹងលោកយាយបាទ
ធ្ងន់ណាស់បងធ្ងន់ណាស់ពីរអ្នកលើករួចទេនេះដោះដោះទៅបងដោះមកកលាក់មកកលាក់នេះនេះសំខាន់ប៉ើគ្នាបងប៉ើគ្នាដំបងយើងប៉ើគ្នាប៉ើគ្នាវាសិនណាងងប៉ើហ្នឹងដាក់ដាក់ដាក់នៅខាងក្រោមមួយបាទតែលោកបងហ្នឹងបងទៅយូសភៅយាយសភៅនៅណាលោកបងយកសភៅបាទសភៅធលសភៅអីហ៎អូយតោណាតោអាតោខារវេតឡើងមកណាអញ្ចឹងនៅនៅឡៃណាមើលគីឡូយាយអត់ដឹងពីខ្ញុំយកតោណាខារអូតែមកលឹកមុនហ្នឹងមួយវេតនោះអញ្ចឹងបាទហ្នឹងហើយអត់អីគាត់ធ្លាប់ឲ្យទៅសភៅទៅម្ដងតែតែកាលណាមិនដឹងថាសភៅធោនឹងអត់អត់អីយាយអត់អីហ្នឹងចាំមើលខ្ញុំស៊ូព្រះអង្គសាមឲ្យច្បាស់មើលអំពូមេញលោកយាយតានេះបោធោខ្ញុំធ្លាប់ហើយងវេតយកមកឲ្យគាត់ទេតាអើអំពូមេឥឡូវធ្វើម៉េចទេឥឡូវមុនណារួចអត់រួចអត់រួចហើយមើលតើរួចហើយអំរួចមើលរអអ្នកភូមិគាត់ជួយឥឡូវហ្នឹងចុះសម្រាប់គាត់មុនណាបាទឲ្យខ្ញុំជួយចប់ហើយខ្ញុំចកេះខ្ញុំដល់ហើយណាបាទប្តីប្តីចិត្តប្តីចិត្តមើលប្តីត្រួតក្រោមត្រួតក្រោមបាទត្រួតក្រោមយកទៅស្រាយស្រៀលដែរហ្មងធំធំពលយើងធ្វើបន់នេះធ្វើអស់ហ្មងកាប់ពត់ជែបងខ្ញុំបើដាក់ជែដាក់ជែអស់ហីហ្នឹងហើយដាក់ជែអស់ហីហ្នឹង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 បបលហ្មងហ្នឹងបបលចឹងតែអានឹងដាក់មុខបងដាក់មុខកុំឲ្យវាបាក់ក្រោយណាងលឹបចៅរៀបលាសិនណាយាយណាបាទសុខសប្បាយយាយណាបាទសុខសប្បាយសុខភាពល្អយាយណាបាទបាទអនុញ្ញាតគោរពជំរាបសួរទៅដល់អំពូមីងលោកយិលតាទាំងអស់គ្នាបាទជាទីគោរពជាទីស្រឡាញ់បាទអំពូមីងលោកយិលតាបាទបាទអំពូមីងលោកយិលតាឥឡូវខ្ញុំបាទបតៈបានធ្វើដំណើរមកដល់ភូមិស្គុលបាទអំពូមីងលោកយិលតាដែលព្រះអង្គបាទលោកបងស្រីយឿនគង់នៅ
ភូមិនេះអ៊ំពូមីងលោកយាយតាហើយអ៊ំពូមីងបានឃើញហើយបាទសកម្មភាពបាទពួកខ្ញុំហើយបងបងបាទតែគាត់ជួយមើលថែលោកបងហ្នឹងគាត់ទៅយកក្រេតាមសំណូមពរលោកបងដែលលោកបងត្រូវការក្រេហើយនឹងពូកដែលសពរជនក៏ទិញឲ្យអញ្ចឹងគឺខ្ញុំហៅបងបងទៅជួយយកគ្នាបាទមកដើម្បីឲ្យបានព្រះអង្គសឹងនៅទីនេះបាទដោយសារក្រេនឹងរៀងទៀតគាត់ស្រួលចុះខ្លួនឯងគាត់យកក្រេនេះមកអាចបងអាចនិមន្តចុះឬមួយក៏និមន្តធ្វើចលនាអីចឹងទៅអ៊ំពូមីងបាទឲ្យជួយធ្វើចលនាហើយណាមួយមិនចេះទេអ៊ំពូមីងបាទឥឡូវឃើញថាគាត់ហូបឆ្នាំទៅវាអង់អន់ច្រើនបាទជើងតសៃតសូងឃើញថារាងដឹងច្រើនអ៊ំពូមីងអើអ្វីដែលពិសេសហ្នឹងឥឡូវពេលដែលគាត់ប្រុសសັດហ្នឹងអ៊ំពូមីងគាត់អត់អត់បាទសួរជាងមុនឯងលោកលោកបងបាទសួរជាងមុនបាទហើយឥឡូវនេះដល់ហើយគឺលោកបងសួរជាងមុនក៏ខ្ញុំកំងជាប្រភេទឆ្នាំដែលលោកបងឆានត្រូវបាទហើយខ្ញុំឲ្យលោកយាយនៅប្រទីនមានជ័យដែលគាត់ទិញប្រកេនហ្នឹងខ្ញុំឲ្យគាត់ទេទិញប្រកេនលោកបងទៀតបាទចំនួន10កញ្ចប់អំពូមីងលោកយាយតាបាទបន្ថែមទៀតដើម្បីឲ្យលបងឆានបន្តដោយសារលបងគាត់ថាគាត់ប្រងសង្កាថាឆានឆ្នាំនឹងត្រូវអញ្ចឹងគឺខ្ញុំមិនប្រងយូរអំពូមីងគឺគេហៅថាទេឲ្យលោកយាយបាទតែលេខលេខទីតាំងផ្ញើមកលោកយាយអើយប្រងគាត់ថាត្រូវហើយអញ្ចឹងអំពូមីងខ្ញុំហែកមើលតើមានម៉ាកកញ្ចប់គាត់ថាគេដាក់លើឲ្យមកកញ្ចប់បាទហើយមកកញ្ចប់ហ្នឹងព្រោះខ្ញុំយកទៅហូបខ្លួនឯងម្ដងមើលឲ្យបិទធូណានៅមុនហ្នឹងខ្ញុំឲ្យពូខ្ញុំហើយនឹងម្ដាយក៏ថាត្រូវដែរបាទអញ្ចឹងគាត់លើឲ្យមកកញ្ចប់ឲ្យលបង10កញ្ចប់ខ្ញុំយកមកកញ្ចប់លបងដាក់10បើថាអស់ទៀតចាំគិតខ្ញុំទៀតបាទបាទពូមេនឹងវាតានេះឆ្នាំលោកតាភ្នំស្បែងបាទអូយូលោកបងអើយមួយពីរបីបួនប្រាំមួយបីបីបួនដប់មកចាប់នេះបានខ្ញុំចឹងឈឺខ្មិញបាត់ហ្នឹងឈឺខ្មិញបាត់វិញអូឡាយឡាយទៅអញ្ចឹងតែបើតាមពេលຕົងគប់ឡាយឡាយវិញតាមពេលអញ្ចឹងទុកពីនេះបាទបងឥឡូវមានឆ្នាំស័ក្តិសិទ្ធិ2ឥឡូវនេះស័ក្តិសិទ្ធិបាទគាត់ពេលតែគាត់ឆាន់រួចលបងគាត់ថាមានចលនាជើងនេះអាចសម្រាប់បានដល់ខ្លួនឯងអញ្ចឹងឡបលបងគាត់មានសន្តិការអញ្ចឹងអង្គមិញអញ្ចឹងខ្ញុំកំងបន្ថែមទៀតដើម្បីឲ្យគាត់ដើម្បីឲ្យលោកបានបាទបន្តទៀតបាទតោះចាំបើចិត្តក្រោយទៀតអញ្ចឹងអ៊ំពូមីងបាទអញ្ចឹងអ៊ំពូមីងលោកយាយតាឥឡូវក្រេបាទក្រេលបងគឺបានមកដល់នៅសុខភូមិនេះហើយបាទនៅភូមិស្គុលបងណាអញ្ចឹងគឺបងបងគាត់ចាត់ចែងបាទកំពុងរៀបចំបាទក្រេនេះធ្ងន់ដែរលើពីអ្នកអង្គើក្បាលបាទមិញខ្ញុំអត់បានជួយលើគាត់ទេថាបានទប់បាទបានទប់មើលថាខ្ញុំមានជួយចេះដែរអ៊ំពូមីងបាទមានសិនអត់មានទេអាយុកាលដាក់ដៃទៅអត់ដឹងបងអាចណាខោ
ដងខ្សែនោះខើខាងនោះហ្នឹងបងតើអីយើងខាងណាចលោចលោហ្នឹងបងពុកមីពុកគាត់ពុកតឡើងទេជូនព្រះអង្គហើយលាងស្អាតព្រួយដាក់ចោលចឹងវាប្រឡាក់ដីប្រឡាក់អីយើងគាត់លាងស្អាតបាទហើយយកទៅទុកចោលចឹងវាអត់បានបុណ្យបាទអឺគុំឲ្យចាំលាងទៅទៅទៅតាណាទៅធ្វើម៉េចយើងមកមើលខ្លួនមើលប្រានយកទុកចោលចឹងបាទបាទអំពូមីងលោកយាយតាដោយសារគេនេះអឺសពរបស់ជនបាទពូកងគ្នាបាទក៏ទិញប្រកេនអញ្ចឹងណាអំពូមីងលោកយាយតាបាទក៏ទិញប្រកេនដល់លោកបងបាទមានការដិតអសូរទិញក្រេមួយនេះដល់ស្រស់ស្អាតបាទដើម្បីប្រកេនលោកបងដើម្បីសឹងបាទស្រួលអញ្ចឹងណាបាទគេនេះវាយ៉ាងទៀបបាទដំបងគាត់លោកបងគាត់សំណុកបាទចោះឬមួយក៏សំណុកធ្វើកាយបការខ្លួនឯងបានគីឡូសរសៃទៅសងគាត់ដឹងទៅគាត់ញូលលបដើរខ្លួនឯងបាទខ្ញុំពុំមិញឲ្យចាំមើលឲ្យគាត់លាងទឹកលាងអេះស្អាតបាទហើយពូកក៏យើងយកមកវិញដែរពូកបាទដោយសារពូកនៅនោះក៏លោកយាយទុកចោលដែរហើយលោកបងក៏ត្រូវការពូកបាទនៅនេះមានពូកណាសឹងលើគេបាទជួនកាលដាក់កាតេលផងបាទភ្លៀងតម្រៀងមិញណាបងមិញបាទភ្លៀងតម្រៀងមិញបាទភ្លៀងគឺឲ្យតាចុចកងតាក់គឺភ្លៀងបងមិញទំទិញតាគេទំទិញតែតើកាលណាព្រះអង្គសឹងម្បានមួយខែមកមើលខ្លួនហ្នឹងយើងរបស់របស់អង្គខែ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 តាគេដឹងទុកចោលអញ្ចឹងបាទលោកពូមីងលោកយាយតាបានលើបងបងក៏កំពុងតែកលាំងខេបាទដាក់ពូកដាក់អីជូបប្រគេនព្រះអង្គអញ្ចឹងណាពូមីងលោកយាយតាបាទហើយខ្ញុំក៏បានយកឆ្នាំមកប្រគេនព្រះអង្គរួចរាល់អស់ហើយពូមីងបាទដែលគាត់បានគេថាពឹងពាក់បាទអូទេមកម៉ាណាតូនេះតូនោះទេតាអើយនៅណាតាមកមកផងមកជួយជួយបាទថាលបងអើយខ្ញុំមើលខ្ញុំមកចាត់ចែងឲ្យបាទហ្នឹងហើយអំពូមេងលោកយាយតាបាទឥឡូវគឺខ្ញុំបាទបតាបាទសូមខាន់ពេញអធិស្ឋានឥឡូវគឺខ្ញុំចាត់ចែងជូនលបងហើយហើយមកសារនេះគឺអត់មានអីទេមានអាយុឆ្នាំហើយនឹងក្រេពូកហើយនឹងសុភោធរបស់គាត់ព្រោះបលោកអំពូមិញព្រួយគាត់ថាឥឡូវគាត់ព្រះអង្គគាត់កាន់បានហើយសភៅអីគាត់អានបានអីបានអញ្ចឹងគឺចង់មើលសភៅធោះអីរៀនឡើងវិញអញ្ចឹងក៏លោគាត់លោព្រះអង្គជាទៅលោកជាទៅលោកមុនទៅវត្តវិញបាទកុំឲ្យភ្លេចធោះភ្លេចអាអំពូមិញលោកយាយតាបាទអញ្ចឹងអំពូមិញលោកយាយតាគឺវីដេអូខ្ញុំនេះមានតែប៉ុណ្្នឹងឯងអំពូមិញក៏សូមជូនបនជូនកសោតដល់លោកយល់តាទាំងអស់គ្នាបាទតែងតែតាមដានទស្សនាបាទក្នុងឆ្នែលខ្ញុំបាទតតពីខ្សែជីវិតពិតរបស់លបងក្តីបាទរបស់អ្នកសតអ្នកខ្សោយអ្នកទីតលលំបាកក្តីបាទតែងតែតាមដានតែងតែនិយមតាមដានទស្សនាក្នុងឆ្នែលខ្ញុំបាទតត
ចឹងក៏ខ្ញុំបាទតកសោមប្រសិទ្ធពរជ័យសេរីសុខស្ដីសុភមង្គលក្នុងក្រុមគ្រួសារកូនចៅទាំងអស់គ្នាឲ្យគាត់រកសេចក្ដីទូទាំងមានបានជាជួយដោយទឹកអពងជ័យទៅទីចិត្តទីឆ្ងាយជួបតែសុខភាពជួបតែលាភជួបតែជ័យផងដែរបាទនាទីបញ្ចប់នេះខ្ញុំបាទតកសោមអរគុណនិងសូមគោរពលាតែប៉ុណ្្នេះបាទគឺបងណាទៅទៅណោះបងទៅទៅបាទអត់មានអីទៅផើទេអត់មានទៅពឹងទេច្រឡំផើនិយាយថាផើទៅខ្លាចអត់ហ៊ានណាបងហ៎បាទបងបងហើយបងប្រើវិញប្រើតែលឹមឡើងអត់លឹមឡើងទេមកហោតាហោតាកណាចាប់ចៃឲ្យមិនទាន់បាទអ៊ុំពូមេលោកយាយតាផងមិញគាត់ខលមកបងក៏ខលមកកណាចង់ឲ្យខ្ញុំមកលឿនលឿនអញ្ចឹងបាទឥឡូវខ្ញុំរួចការងារមិនទាន់រួចការងារអ៊ុំពូមិញដោយសារនៅខាងនោះហ្នឹងគឺខ្ញុំវីដេអូមុនហ្នឹងខ្ញុំប្រគល់ផ្ទះឲ្យក្មួយសៃនិតបាទហើយក៏ខ្ញុំមិនទាន់បានរៀបចំបាទគេហៅថាពួកគាត់កំពុងតែជប់លៀងកំពុងមិញកំពុងតែជប់លៀងកំពុងតែយើងទៅកំពុងតែឡើងគេហាក់ឋានថ្មីបាទសុបាយជប់ជុំជាមួយបងអូនកូនក្មួយអ្នកស្រុកអ្នកភូមិអញ្ចឹងទៅគឺខ្ញុំបាននៅទេដូចកំពុងមិញបានទស្សនានៅឃ្លីបវីដេអូបាទមុនអញ្ចឹងកំពុងមិញបាទលោកគីឡតាបាទគឺខ្ញុំសុំមកធ្វើការនៅទីនេះភាសានៅទីនោះគឺពួកគាត់បាទជប់លៀងសុបាយបាទហើយក៏ខ្ញុំបានប្រិតយករូបភាពខ្លះខ្លះចែកជូនទៅដល់កំពុងមិញលោកគីឡតាបានទស្សនាផងដែរបាទចឹងអពុម័យលោកយុលតាខ្ញុំបាទតាក៏សូមអរគុណសូមគោរពលាសាទៀតផងដែរបាទ